សូមអញ្ជើញលោកអ្នកនាងចុចLike លោកបណ្ឌិតមីនីអ្នកសិក្សាស្រាវជ្រាវដើម្បីការប្រវត្តិសង្គមកម្ពុជាបានមើលឃើញពីភាពវិជ្ជមាននៃសកម្មភាពរួមគ្នាបរិយាធិការរបស់ប្រជាពលរដ្ឋដើម្បីគាំទ្រគម្រោងទិញប្រឆាំងប្រឆាំងជំងឺកូវីដ-19របស់រាជរដ្ឋាភិបាលកម្ពុជានេះ ការជួយគ្នាទៅវិញទៅមកគឺពេញថានេះវាជាកាយវិការខុសប្រឡោះវិជ្ជមានសំខាន់មួយដែលខ្មែរទាំងអ្នកជំនួញទាំងពលរដ្ឋខ្មែរហ្នឹងក៏គឺបានឃើញនៅសារៈសំខាន់នៅក្នុងការជួយគ្នាក្នុងគ្រាអាសន្នហើយពិសេសគឺការជួយទៅលើការទិញវ៉ាក់សាំងនេះវាមិនមែនគ្រាន់តែជួយនៅក្នុងការការពារកុំឲ្យមានការឆ្លងជំងឺទេក៏ប៉ុន្តែក៏វាអាចជួយកំដោះនៅអវិបត្តិសេដ្ឋកិច្ចដែលយើងកំពុងតែធ្លាក់តាមស្រាប់នៅក្នុងពេលបច្ចុប្បន្នផ
ដែលមុនដល់មិនតាន់តាំងថាតើសង្គមអីសេចក្តីត្រូវការប៉ុណ្ណាវាខុសពីណាស្រុកគេនៅស្រុកទីខ្លះគឺគេគិតពីថាតើតម្រូវការលុយប្រមាណហើយត្រូវសុំពីណាពីខាងណាខ្លះពីខាងណាខ្លះចឹងណាតែយើងគឺយើងសុំមុនដល់មិនតាន់តាំងថាយើងត្រូវការលុយប្រមាណចឹងតែនេះវាជាផ្នែកមួយដែលមានអត្រាគេរិះគន់ថាតើលុយនឹងអបមាថា ប្រសិនបើវត្តសាំងនឹងមានប្រតិជួយដោយមិនបាច់អស់លុយនឹងបាច់ចេញក្រដៅស្រីណាតើលុយនឹងវាទៅប្រើស្អីទៀតបាទអានេះជាសន្និបាតមួយប៉ុន្តែរឿងការជួយនេះខ្ញុំគិតថាវាជាកាយវិការសប្បុរសធម៌មួយដែលបង្ហាញអំពីសាមគ្គីភាពរបស់ពលរដ្ឋនិងរដ្ឋាភិបាលចំណែកលោកបណ្ឌិតឈុតបន្ថងដែលជាមន្ត្រីស្រាវជ្រាវផ្នែកតំណែងតំណងវប្បធម៌អប់រំនិងទេសចរណ៍នៃរាជបណ្ឌិតសភាកម្ពុជាវិញ ថាវាជារបត់ថ្មីនៃគំនិតវាជាការផ្លាស់ប្តូរថ្មីមួយដែលអ្នកមានឬក៏ប្រជាពលរដ្ឋរបស់យើងដែលទៅបីមានលុយតិចតួចក៏ដោយប៉ុន្តែគាត់ចូលតាមលទ្ធភាពតាមសទ្ធារបស់គាត់ខ្ញុំគិតថាវាជារឿងល្អហើយជាការបណ្ដុះនូវទឹកចិត្តសប្បុរសធម៌គុណធម៌ការចែករំលែកជាពិសេសនៅពេលដែលមាននរណាម្នាក់ ក្រុមណាមួយឬក៏នៅពេលដែលសង្គមជាតិជួបហានិភ័យជួបគ្រោះអាសន្នបែបហ្នឹងបាទក៏ប៉ុន្តែលោកបណ្ឌិតមីនីមែនទេទៅការវិនិយោគក្នុងការជួយគ្នានេះវាមិនមែនជាលក្ខណ៍នៃក្នុងប្រទេសកម្ពុជាយើងទេមែនទេទៅណាគឺតាមមកពីចំណងសុខស្រៀមក៏មានការជួយរហូតដល់មានជួយរៀងទៀតមហូបអាហារទៅជួយក៏ក៏សមរភូមិមកអីចឹងណាគាត់ថាយើងធ្វើជំនួសមកវាជាទូទៅទេសោតវាមិនមែនជាទូទៅធំរហូតដល់លុយបានរាប់លានដុល្លារយកមកប្រើប្រាស់នៅក្នុងក
ដែលយើងកូវីដដែលយើងកូវីដហើយខ្ញុំមិនតែដឹកខ្ញុំមានអារម្មណ៍ថាវាការវិវត្តដល់វិជ្ជមានមួយដែលយើងមិនធ្លាប់មានពីមុនមកនេះគឺតំហុំនៃការរីកធានដោយឡែកចំពោះលោកបណ្ឌិតប៉ាចន្ទឿនដែលជាប្រធានវិជាស្ថានប្រជាធិបតេយ្យកម្ពុជាវិញតាមពិតខ្មែរយើងបើសិនជាយើង ແລະមានចិត្តសន្តោសប្រពៃណីហើយជាអ្នកដែលមានទានខ្ពស់ណាស់រហូតដល់ពេលខ្លះទៅយើងដាក់ទាននឹងផ្លេចគិតដល់ខ្លួនឯងក៏មានដែរឧទាហរណ៍សង្កេតលោកតាមអាចនោតគាត់គិតថាពីខំប្រឹងធ្វើបុណ្យនៅពេលខ្លះគាត់ដែលមិនហ៊ានទៅពិសាអីឆ្ងាញ់ៗទៅលុយទុកកាក់នឹងដើម្បីទៅទិញរបស់របរប្រគេនឬក៏ធ្វើចង្ហាន់ឆ្ងាញ់ៗទៅប្រគេនលោកណាស់អញ្ចឹងទៅទៅភាពនៃការចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនតិចក្ត
ដែលជាចិត្តធ្វើបុណ្យហើយរឿងការចូលរួមក្នុងការដោះស្រាយបញ្ហាជាតិដែលគេច្រើនហ្នឹងតែមានគណៈថាពេលខ្លះទៅសកម្មភាពនៃការចូលហ្នឹងវាមានកម្រិតហើយវាឆាប់សាបលៀបទៅវិញទៅហ្នឹងឯងបាទ
ចំណាកដោយលោកបណ្ឌិតឈុតប៊ុនថងបានអះអាងថាសកម្មភាពមនុស្សធម៌របស់ប្រជាប្រកម្មបជានៅពេលនេះវានឹងក្លាយជាគំរូនិងលំនាំដល់ប្រជាពលរដ្ឋដទៃទៀតឲ្យធ្វើតាមដែរពលគឺអ្នកដែលមិនទាន់បានចូលរួមនិងងាកមកចូលរួមក្នុងសកម្មភាពមនុស្សធម៌នេះខ្ញុំគិតថាកាលណាវាមានចំណុចចាប់ផ្ដើមវាមានការចេញដំណើរពីអញ្ញាការវិវត្ត បាទអញ្ចឹងវាអាស្រ័យទៅលើថាតើការប្រើប្រាស់ថាប្រាក់ឬក៏អំណោយសម្រាប់ផងហ្នឹងវាឃើញថាមានប្រសិទ្ធភាពល្អប្រសើរមានតម្លាភាពអីជាដើមអញ្ចឹងទៅមកចាស់ជំនួយក៏នឹងសុបាយរីករាយហើយនិយាយក៏នឹងបន្តទៅទៀតអញ្ចឹងទៅមុខទៀតខ្ញុំគិតថាយើងរងចាំមើលដោយសារតែវាទៅទៅចាប់ផ្ដើមថ្មីថ្មីដែរ យើងប្រញាប់ប្រញាល់សន្តានទីអាចថាមិនទាន់ត្រូវប៉ុន្តែជាការចិត្តទុកខ្ញុំគិតថាវាអាចពាក់ព័ន្ធកត្តាមួយចំនួនបើសិនជាជីវភាពរបស់ប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋយើងហ្នឹងក៏ចេះតែអភិវឌ្ឍចេះតែរីកចម្រើនទៅហើយការប្រើប្រាស់អំណោយឬក៏ប្រាក់សម្រាប់សងហ្នឹងបានល្អប្រសើរបានទៅដល់ជនដែល រងគ្រោះជនងាយរងគ្រោះអញ្ចឹងអ្នកធ្វើអំណោយហ្នឹងវាគាត់សុបាយចិត្តរីករាយគាត់នឹងបន្តធ្វើហើយនៅពេលដែលគាត់ធ្វើវាជាឥទ្ធិពលមួយទៅដល់អ្នកដទៃទៀតតែវាមិនមិនឆ្លត់ធ្វើហើយឃើញគេធ្វើគាត់អាចចូលធ្វើដែរបាទទាំងអ្នកមានលុយច្រើនលុយមធ្យមឬក៏អ្នកមានលុយតិចតួចក៏អាចរួមចំណែកទៅតាមបទពិសោធន៍ដែរបាទបាទមានន័យថាជាការទាក់ទាញអ្នកផ្សេងដទៃទៀតនៅពេលអនាគតដែរបាទបាទអាចជាការទៅជាការទាក់ទាញក៏បានថា
chẳng mà nước ta anh ta phơi tam khné rồi có mưa tam khné rồi có tụt tụt bồi bị thiệt vinh màu chẳng ấy và xin mà ăn tụt bồi này cả chui khné con ông kia miền là xong đấy việc ăn đầm miền trán anh nhận là tây tiết đang mưa tam hay đang ai phơi tam rồi tam lạt kia đẹp luôn ai phơi bàn mà cho bố lúc bận tết ba chân đơn vinh tam bất ở ca châu rùm con ông ca tinh vạ sang chừng như covid đập bầm bốn cái gì riêng lõ bên tai riêng khơi cả lòng màu này មានការចូលទាំងលក្ខណៈបុគ្គលនិងចូលជាលក្ខណៈស្ថាប័នហើយអតិកាត់ពិតគឺមិនមានការណែនាំណាមួយជាលេលាអសរត្រូវការដាក់កំហិតនៅក្នុងឲ្យមានការចូលរួមទេប៉ុន្តែជ្រុងមួយដែលខ្ញុំសង្កេតឃើញតាមក្រសួងមន្ទីរមួយចំនួនហ្នឹងដូចជាមានចេញសេចក្តីប្រកាស ក៏មើលទៅដូចជាគាត់រងសម្ពាធផ្លូវចិត្តដោយប្រយោលទៅលើបុគ្គលិកទៅលើមន្ត្រីរាជការមួយចំនួនណាបាទពីព្រោះនៅក្នុងកាលៈទេសៈនេះយើងឃើញថាទទួលស្គាល់តាមមន្ត្រីរាជការយើងឬក៏ប្រជាពលរដ្ឋយើងដែលសន្ទនាមានពលរដ្ឋអ្នកធូធាមមានអ្នកសកសោយមានអ្នកមជ្ឈមអីចឹងទៅលោកបណ្ឌិតប៉ាចន្ទឿនបានបន្តទៀតថាឯនៅពេលដែលការបរិច្ចាគនឹងវាខ្លាយទៅជាចរន្តខ្លាយទៅជាយុទ្ធនាការមួយទាំងក្នុងកាយឡ័យក្នុងមន្ទ
ក៏លោកតែងតែលើកថាលោកចង់ឃើញឲ្យមានការប្រើប្រាស់និងចាត់ចែងថវិកាដែលប្រមូលបានហ្នឹងប្រកបដោយតម្លាភាពមានកណនីយភាពនិងមានសមធម៌បាទប្រឡងមកនេះយើងអាចសូវបានលឺនិងបានទទួលព័ត៌មានច្បាស់ការតាក់ទងទៅនឹងការចាត់ចែងឬក៏ចាយវិធីថវិកាដែលបានមកពីសប្បុរសជនរួមទាំងការចូលរួមរបស់ប្រជាពលរដ្ឋនោះទេលោកបណ្ឌិតមេនី យើងត្រូវប្រុងប្រយ័ត្នក្នុងកលាំងខ្លះដែលមានជាបញ្ហាដែលត្រូវគិតទុកដែរវាអត់ថានៅក្នុងសំណោមអ្នកជួយអ្នកខ្លះក៏ជួយក្នុងនាមមនុស្សធម៌ហើយក៏ជួយក្នុងដែលទ្រព្យសម្បត្តិរបស់គេជាទ្រព្យសម្បត្តិរបស់គេដែលស្រុកក្រំណាណា
អ្វីដែលយើងជឿមានជឿមានកុំឲ្យតែអ្នកមកជួយនេះគឺជាមនុស្សគ្រប់គ្រប់ជាបុគ្គលដែលរកឃើញអីប្រេសប្រាសដូចជារកឃើញជឿនជឿមានឬក៏បំផ្លាញព្រៃឈើទុនធានធម្មជាតិទៅហើយយកលុយនោះមកជួយជាជំនួយសប្បុរសធម៌ហើយរដ្ឋាភិបាលបានលើកឡើងបញ្ហានេះហើយចេះតែទទួលយកតទៅទៀតអាហ្នឹង មានការជួយនឹងវាអាចបានផលល្អទាំងរដ្ឋាភិបាលហើយក៏ធ្វើឲ្យមនុស្សដែលធ្លាប់រស់ស៊ីទៅទឹកនៅអង្គការអង្គការវិទ្យាសាស្ត្រផ្សេងផ្សេងនៅតែមានកម្លាំងក្នុងការបំផ្លាញប្រជាជាតិនេះតទៅទៀតណាចង់សំដៅថាបុគ្គលមួយចំនួនហ្នឹងអាចនឹងបរិច្ចាគទឹកប្រាក់នេះក្នុងន័យដើម្បីបិទបាំងនៅទង្វើមិនអបអរខ្លួន បាទបាទយើងមិនចោទថាគេមានតាំងពីនេះទេប៉ុន្តែរដ្ឋាភិបាលក៏ត្រូវតែពិនិត្យមើលរឿងអន់នឹងផងដើម្បីឲ្យធ្វើឲ្យការរៀងគៀសនឹងវាជាការវិការសប្បុរសធម៌ហើយវាមានរួមបញ្ចូលទាំងប្រជាសិលធម៌សង្គមមកជាមួយផងគឺថាបើមិនថាលុយនឹងមិនមានជារុយដែលគេរកបានក្នុងអំពើទុច្ចរិតឬអក្រិតកម្មទាំងឡាយហើយយកមកប្រើដើម្បីបិទបាំងបិទបាំងរឿងរបស់ខ្លួនចឹងណាបរិយាទីរបស់ខ្លួនអីបាទ